មានបញ្ឆៅមានបញ្ឆៅទិញបញ្ឆៅគេញ៉ាំឃ្លានពីរបីថ្ងៃហីហើយគេទិញបញ្ឆៅគេញ៉ាំទិញនៅផ្សារអឺញ៉ាំម្ដងតែពីប្រទេសហ្នឹងទេស្អែកហើយហើយអឺនេះខាងក្រៅវាឡើងស្រួយហ្មងណានេះស្រួយនេះមកប្រទេសវាមក2000នេះណាហើយមានបន្លែនេះ មានសាឡាត់អត់សាឡងសោះអឺហើយស្ពៃកញ្ញាញ់ត្រសក់ត្រសក់នេះគឺចិត្តអញ្ចឹងហើយមានជីជីគ្រប់មុខមានជីជីកំបងជីអង្កាមនេះជីបេះដូងមកដល់គ្រប់មុខណាមានតែប៉ុណ្្នឹងតាហ្នឹងហើយបន្លែមានប៉ុណ្ណឹងមានតែជីមានសាឡាត់ស្ពៃកញ្ញាញ់ហើយត្រសក់ហ្នឹង ហើយខាងក្នុងបញ្ឆៅនេះមានស្នូវស្បែកហើយសាច់ឈូកសិតតែស្បែកមកមកហ្នឹង2000ឯងបងចឹងហី មកផ្ទះ2000 អឺមកផ្ទះ2000ពីផ្ទះហ្នឹងអស់4000